ខែម្ដងទៀតមេកេបងរៀបអំចែកពិសាជាអាសាស្រាប់ទៅរកអត់ខនចាប់ចូលស្រើថាផោរងមសាញ់មុនីមកមេបងរកាចូលបោកកាន់ជាពតទៅអត់សោះសែនទៅកាន់វាអត់បាត់ណាបងថាកណាចង្អុលជាឆ្នាំឬបងថាជាសត្វជ្រូកអូខ្លាខ្លាសាពោះខ្លួនជាទៀតពោះខ្លាសាមកពេខ្លាមួនឆ្កែក្រោកណ្ដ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 ោកអានេះពោះធម្មតាសេះពេខ្លា